បាល់ទាត់នារីអត់សូវមានអ្នកគ្រប់គ្រងឯបងប្អូនទាំងអស់គ្នាហើយតម្រាំតែភ្លៀងចេះទៀតគឺហត់តែអត់សូវមានអ្នកគ្រប់គ្រងអញ្ចឹងខ្ញុំតស៊ូខ្ញុំត្រូវតែមកគ្រប់គ្រងអញ្ចឹងទៅមើលទស្សនវិជ្ជាខាងក្នុងទាំងអស់គ្នា អញ្ចឹងបងប្អូននេះគឺជាទស្សនវិជ្ជានៅក្នុងសាលប្រកួតហ្នឹងឃើញថាមានបងប្អូនស្រីៗគាត់ទៅមើលច្រើនដែររបៀបថាអឺស្រីៗប្រហែលជា40%ប្រុសៗ60%អញ្ចឹងណាប៉ុន្តែសេតមែនទែននៅក្នុងថ្ងៃហ្នឹងដោយសារតែមានភ្លៀងអញ្ចឹងទៅគឺអត់សូវមានអ្នកទៅចូលរួមគ្រប់គ្រងបានច្រើនទេហើយបងប្អូននេះគឺជាលើកទី1សម្រាប់ខ្ញុំហើយដែលទៅចូលរួមមើលការប្រកួតបាល់ទាត់នារីអឺធ្លាប់តែមើលបាល់ទាត់ប្រុសៗប៉ុន្តែពេលមើលបាល់ទាត់នារីទៅវាអារម្មណ៍ថាសប្បាយប្លែកម្យ៉ាងដែរហើយសម្រាប់ការប្រកួតនេះសាច់បាល់គឺខ្មែរយើងអ្នកគ្រប់គ្រងបានច្រើនខ្លាំងមែនទែនខាងគេអត់សូវមានបាល់លេងទេហើយយើងបុកគឺយើងមានឱកាសច្រើនមែនទែនគ្រាន់ថាយើងអត់សូវរកបានគ្រាប់បាល់ច្រើននិយាយទៅយើងរកបានគ្រាប់បាល់មួយគ្រាប់អញ្ចឹងសម្រាប់លទ្ធផលនៃការប្រកួតនេះគឺ1-0គឺខាងកម្ពុជាយើង1ខាងគេ0ហើយនេះគ្រាន់តែជាការប្រកួតមិត្តភាពឯបងប្អូនទាំងអស់គ្នាសម្រាប់ការប្រកួតមែនតើជា official ប្រកួតហ្មងគឺខ្មែរយើងប្រកួតជាមួយនឹងខាងជាមួយជាតិហុងកុងនៅថ្ងៃទី29អញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចទៅចូលរួមគាំទ្រទាំងអស់គ្នាពីព្រោះថាគឺ special ខ្លាំងមែនតើដោយសារតែនារីនារីយើងយើងដឹងហើយថាំងពួកគាត់ទុនសោយអញ្ចឹងណាប៉ុន្តែពេលដែលទៅមើលគាត់លេងបាល់ទាត់គឺល្អអត់ចាញ់ប្រុសៗម៉ែនេះអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចទៅចូលរួមដោយសារតែថ្ងៃទី29ហ្នឹងត្រូវនឹងថ្ងៃអាទិត្យឯងអញ្ចឹងយើងគួរតែទៅផ្ដល់កម្លាំងចិត្តដល់ពួកគាត់ដែលជាកីឡាករនីទាំងអស់គ្នាខ្ញុំក៏ទៅដែរអញ្ចឹងជួបគ្នាថ្ងៃ29ខែ6ហ្នឹង។